OK អ្នកគ្នាអញ្ចឹងដើម្បីយើងធ្វើការផ្លាស់ប្ដូរបានឧទាហរណ៍ថា laptop របស់ខ្ញុំបាទ laptop របស់ខ្ញុំគឺវាចេញ Lenovo ចេះខ្ញុំចង់ដូរមកជាឈ្មោះខ្ញុំវិញអញ្ចឹងដើម្បីយើងអាចធ្វើការផ្លាស់ប្ដូរបានអ្នកគ្នាគ្រាន់តែចូលជាមួយនឹងពាក្យថា search នៅផ្នែកខាងក្រោមនេះបាទអញ្ចឹងយកពាក្យថា search អ្នកគ្នា search ពាក្យថា control panel បាទបើសិនអ្នកគ្នាមាន load នៅខាងលើមានពាក្យថា control panel គឺយើងចុចទៅគឺវាដល់ដូចគ្នាOK អញ្ចឹងយើងចូលទៅកាន់ control panel បាទបើចូលមកដល់កន្លែងនេះអ្នកគ្នាអត់ចេញដូចខ្ញុំទេអ្នកគ្នាអាចធ្វើការផ្លាស់ប្ដូរបានដើម្បីឲ្យចេញទម្រង់បែបនេះបាន OK អញ្ចឹងដើម្បីយើងអាចផ្លាស់ប្ដូរបានអ្នកគ្នាចូលផ្នែកខាងលើនេះផ្នែកខាងស្ដាំបាទជាទូទៅវាចេញជាបែបនេះបាទចេញជាបែបនេះអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរវាមកជា category វិញបាទអញ្ចឹងយក category អ្នកគ្នាយកពាក្យថា user account នៅក្នុងហ្នឹងក៏វាមានដែរអ្នកគ្នាបាទនៅផ្នែកខាងក្រោមនេះបាទនៅផ្នែកខាងក្រោមនេះក៏វាមានដែរតែយើងកុំឲ្យបាក់រោគអីចឹងទៅយើងដូរវាមកផ្នែកខាងលើទៅហើយនៅកន្លែងនេះក៏មានដែរបាទ user account OK អញ្ចឹងយើងយកទៅ category ទៅយើងងាយស្រួលមើលយើងអាចចូលទៅកាន់ផ្នែកផ្សេងៗបានស្រួល OK អញ្ចឹងអ្នកគ្នាចូលពាក្យថា user account ហើយអ្នកគ្នាស្វែងរកពាក្យថារូបនេះណាអ្នកគ្នាOK អញ្ចឹងយើងចូលទៅកាន់ user account ហើយដល់ត្រង់ចំណុចនេះដល់ត្រង់ចំណុចនេះអ្នកគ្នាយកពាក្យថា user account មកតង់ទៀត OK អញ្ចឹងមកដល់កន្លែងនេះអ្នកគ្នានឹងឃើញហើយគឺគេដាក់ថា manage អញ្ចឹងអ្នកគ្នាយក manage account បាទនៅត្រង់ចំណុចនេះដោយសារ laptop របស់ខ្ញុំនេះវាមាន user account 2អញ្ចឹងជាទូទៅវាចូលទៅកាន់អ្នកគ្នាមាន laptop អឺមួយចំនួនធំគឺចេញមកតែមួយទេដោយសារនេះខ្ញុំបានបង្កើតមួយហើយអញ្ចឹងណាអ្នកគ្នាខ្ញុំបង្កើត user account មួយទៀតអញ្ចឹងទៅOK អញ្ចឹងជាទូទៅវា load ទៅដើមណាគ្នាអញ្ចឹងយើងឃើញហើយឈ្មោះដែលគេ set មកគេដាក់ Lenovo អញ្ចឹងទៅបាទឧទាហរណ៍ថាខ្ញុំចង់ change មកជាឈ្មោះខ្ញុំវិញ OK អញ្ចឹងយើងចុច double click នៅក្នុងរូបហ្នឹងហើយអ្នកគ្នាយកពាក្យថា change the account name អញ្ចឹងមានន័យថាយើងធ្វើការ change ជាមួយនឹងអឺឈ្មោះរបស់យើងហើយកន្លែងផ្នែកខាងក្រោមនេះគេដាក់ change the password ក៏យើងអាចធ្វើការ change password បានផងដែរហើយវាមានមុខងារពិសេសពិសេសជាច្រើនទៀតអញ្ចឹងខ្ញុំបង្ហាញអ្នកគ្នាតែ change ឈ្មោះទេOK អញ្ចឹងយើងយកពាក្យថា change the account name OK អញ្ចឹងកន្លែងនេះយើងធ្វើការវាយជាមួយនឹងឈ្មោះថ្មីរបស់យើងអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំបាទអ្នកគ្នាដាក់ឈ្មោះអីក៏បានដែរអាស្រ័យទៅលើការយើងផ្លាស់ប្ដូរទេOK អញ្ចឹងបន្តតចំណុចនេះអ្នកគ្នាយកពាក្យថា change name អញ្ចឹងយើងយកចុចពាក្យថា change name OK អញ្ចឹងឥឡូវនេះគឺឈ្មោះរបស់ខ្ញុំបានផ្លាស់ប្ដូរហើយពីមុន Lenovo ឥឡូវនេះដូរមកជា Panel វិញ OK អញ្ចឹងយើងអាចតេស្តមើលបានអ្នកគ្នាចុច Windows L បាទអញ្ចឹងគឺឈ្មោះរបស់ខ្ញុំបាទ Panel វិញហើយ OK អាហ្នឹងគឺការរបៀបក្នុងការ change ជំនឹង username។